បាទសួស្តីបណ្ដាអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់រៀនភាសាអង់គ្លេសរបស់ខ្ញុំបាទមេរៀនមុនយើងបានសិក្សារួចទៅហើយទាក់ទងទៅនឹង article បាទអញ្ចឹងនៅក្នុងមេរៀននេះយើងនឹងនិយាយអំពី zero article ទាំងអស់គ្នាអញ្ចឹងអ្វីទៅគឺជា zero article zero article គឺមានន័យថាមិនប្រើ article អញ្ចឹងមានន័យថានៅក្នុងលក្ខខណ្ឌនេះគឺយើងមិនប្រើ article earn ឬក៏ the នោះទេអញ្ចឹងពួកយើងបានដឹងហើយថា article ត្រូវបានប្រើប្រាស់ច្រើននៅក្នុងភាសាអង់គ្លេសប៉ុន្តែក៏អាចនឹងមានករណីមួយចំនួនយើងមិនប្រើ article ដូចគ្នាដែរអញ្ចឹងក្នុងមេរៀននេះយើងនឹងសិក្សាអំពីលក្ខខណ្ឌខ្លះៗថាតើយើងមិនប្រើ article នៅពេលណាឥឡូវយើងចូលទៅកាន់ចំណុចទី1ទាំងអស់គ្នាអញ្ចឹងក្នុងលក្ខខណ្ឌនេះគឺនៅពេលណាដែលយើងនិយាយតាក់ទងទៅនឹងឈ្មោះឬក៏សញ្ជាតិបាទអញ្ចឹងកាលណាយើងនិយាយតាក់ទងទៅនឹងឈ្មោះឬក៏សញ្ជាតិគឺយើងមិនត្រូវប្រើប្រាស់ article នោះទេបាទអញ្ចឹងយើងមើលទៅកាន់ឧទាហរណ៍អរគ្នា Harry is sleeping Harry គឺកំពុងតែដេកអញ្ចឹង Harry គឺជាឈ្មោះអញ្ចឹងយើងអាចប្រើប្រាស់ article នៅជាមួយនឹងឈ្មោះបាននោះទេយើងអាចនិយាយថា the Harry ឬក៏ Harry is sleeping នោះទេទី2 he is American he is American គាត់គឺជាជនជាតិអាមេរិកអញ្ចឹង American គឺជា nationality គឺជាសញ្ជាតិអញ្ចឹងយើងអាចប្រើប្រាស់ article ជាមួយនឹង nationality បាននោះទេយើងអាចនិយាយថា he is an American ឬក៏ he is the American បាននោះទេអូខេអញ្ចឹងយើងចាំណាបាទទី1គឺឈ្មោះសញ្ជាតិបាទយើងអាចនិយាយជាមួយនឹង article បាននោះទេឥឡូវចំណុចទី2 language and subject អញ្ចឹងករណីទី2នេះគឺកាលណាយើងនិយាយអំពីភាសាអញ្ចឹងឲ្យតែយើងនិយាយតាក់ទងទៅនឹងភាសាគឺយើងអាចប្រើប្រាស់ជាមួយនឹង article បាននោះទេរីឯ subject វិញក៏ដូចគ្នាដែរបាទ subject គឺមានន័យថាមុខវិជ្ជាដែលយើងសិក្សានៅឯសាលារៀនអូខេតើឥឡូវយើងចូលទៅឧទាហរណ៍ទាំងអស់គ្នាបាទឧទាហរណ៍ទី1គឺ she speaks Chinese she speaks Chinese នាងនិយាយភាសាចិនអញ្ចឹង Chinese គឺជា language យើងអាចប្រើជាមួយនឹង article បាននោះទេយើងមិនណានិយាយថា she speaks the Chinese ឬក៏ a Chinese I teach English I teach English ខ្ញុំបង្រៀនភាសាអង់គ្លេសអញ្ចឹង English គឺជាភាសាអញ្ចឹងយើងអាចប្រើ article នៅពីមុខ English នឹងបាននោះទេឧទាហរណ៍ទី3 he is reading Spanish គាត់គឺកំពុងតែអានភាសាអេស្ប៉ាញអញ្ចឹង Spanish គឺជាភាសាអញ្ចឹងយើងអាចប្រើ article ជាមួយនឹងភាសាបាននោះទេចំណុចទី3គឺ day and month day and months អញ្ចឹងនៅពេលដែលយើងនិយាយតាក់ទងទៅនឹង day of the weeks មានន័យថាថ្ងៃប្រចាំសប្តាហ៍ and month of the year គឺខែក្នុងមួយឆ្នាំអញ្ចឹងពាក់ព័ន្ធនឹងពាក្យពីរនេះគឺយើងអាចប្រើ article ដែរ she is coming in June នាងនឹងមកវិញនៅក្នុងខែមិថុនា she is coming in June អញ្ចឹង June គឺជាខែអញ្ចឹងយើងអាចប្រើ article បានទេ I will meet you on Monday ខ្ញុំនឹងជួបអ្នកនៅថ្ងៃច័ន្ទអញ្ចឹង Monday គឺជាថ្ងៃបាទយើងក៏អាចប្រើប្រាស់ article បានដូចគ្នាបាទអញ្ចឹងចំណុចទី3នេះគឺតាក់ទងទៅនឹង day of the weeks and month of the year បាទអញ្ចឹងសង្ឃឹមថាបងប្អូនមានការយល់ដឹងច្រើនឥឡូវនេះចូលទៅកាន់ឧទាហរណ៍មួយទៀតគឺ we will start class on Sunday we will start class on Sunday ពួកយើងនឹងចាប់ផ្ដើមថ្នាក់រៀននៅថ្ងៃអាទិត្យអញ្ចឹង Sunday គឺជាថ្ងៃនៅក្នុងសប្តាហ៍របស់យើងតែអញ្ចឹងយើងអាចប្រើ the Sunday ឬក៏ a Sunday ឬក៏ on Sunday បានទេបាទអញ្ចឹងឲ្យតែតាក់ទងទៅនឹងថ្ងៃឬក៏ខែគឺយើងអាចប្រើ article បានទេចំណុចទី4គឺតាក់ទងទៅនឹង sport sport ភាសាខ្មែរយើងបកប្រែថាកីឡា and games ហើយនឹងល្បែង game អញ្ចឹងតាក់ទងទៅនឹងកីឡាឬក៏ game យើងក៏អាចប្រើ article បានដូចគ្នាដែរ
អូខេអញ្ចឹង sport និង game មានពាក្យអីខ្លះបាទយើងមើលឧទាហរណ៍ទាំងអស់គ្នា He loved football គាត់ស្រឡាញ់កីឡាបាល់ទាត់អញ្ចឹង football គឺជាកីឡាបាទអញ្ចឹងយើងអត់អាចប្រើ article the football ឬក៏ a football បាននោះទេគឺយើងប្រើ he loved football អូខេ he plays video game គាត់លេង video game video អញ្ចឹង game ពាក្យហ្នឹងគឺយើងអាចប្រើ article ថា he play the video game ឬក៏ he play a video game ទេបាទគឺយើងប្រើ he play video game អញ្ចឹងយើងបន្តទៅកាន់ចំណុចទី5បាទគឺនៅពេលដែលយើងនិយាយតាក់ទងទៅនឹង people or thing in general គឺនៅពេលដែលយើងនិយាយពាក់ព័ន្ធជាមួយនឹងមនុស្សឬក៏អ្វីមួយជាទូទៅអញ្ចឹងកាលណាយើងនិយាយពីអ្វីមួយដែលជាទូទៅគឺយើងប្រើ article ដែរ Bananas are good for you ចេកគឺល្អសម្រាប់អ្នកអញ្ចឹងចេកឲ្យតែចេកបាទយើងអត់ថាចេកដំបងចេកណាំវ៉ាឬក៏ចេកអីឲ្យតែចេកគឺល្អសម្រាប់អ្នកអញ្ចឹងកាលណាគេប្រើពាក្យ bananas are good for you គឺចេកទូទៅយើងអត់ចង់សំដៅទៅលើចេកណាមួយនោះទេតែបើកាលណាយើងប្រើពាក្យថា the banana are good for you គឺយើងចង់សំដៅទៅលើចេកប្រភេទណាមួយដែលយើងចង់និយាយប៉ុន្តែបើកាលណាយើងអត់ប្រើ article ទេគឺ bananas are good for you គឺចេកទូទៅឲ្យតែចេកគឺល្អទាំងអស់ I like apples I like apples ខ្ញុំចូលចិត្តផ្លែប៉ោមអញ្ចឹងផ្លែប៉ោមហ្នឹងក៏ដូចគ្នាដែរគឺទូទៅអត់សម្រាប់តែផ្លែប៉ោមណាទេឲ្យតែផ្លែប៉ោមគឺគាត់ចូលចិត្តទាំងអស់អញ្ចឹង I like the apples អញ្ចឹងយើងអត់ប្រើ article ទេបាទគឺ zero article Money is really important លុយគឺមានសារៈសំខាន់ខ្លាំងណាស់អញ្ចឹង money គឺទូទៅបាទយើងអត់សំដៅទៅលើលុយណាទេបាទគឺឲ្យតែលុយគឺសំខាន់ទាំងអស់បាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងដឹងច្បាស់អំពីរបៀបនៅក្នុងការប្រើប្រាស់ zero article មានន័យថាលក្ខខណ្ឌនៅក្នុងការប្រើប្រាស់ zero article គឺជាលក្ខខណ្ឌដែលយើងមិនប្រើ article អញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់ច្រើនទាក់ទងទៅនឹងមេរៀនសូមអរគុណហើយសូមកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបាទដើម្បីទទួលបាននៅវីដេអូថ្មីព្រមទាំងផ្ដល់កម្លាំងចិត្តបាទឲ្យខ្ញុំបានធ្វើវីដេអូថ្មីបន្តទៀតបាទសូមអរគុណទុកជាមុនបាយបាយជួបគ្នានៅវីដេអូក្រោយ